ាខ្លាំងណាស់បងប្អូនអើយបងប្អូនលៀងខ្លាំងណាស់លៀងខ្លាំងណាស់ស្ដីបងប្អូនទាំងអស់គ្នាមានថាទូរស័ព្ទទាំងគ្រប់ទូរស័ព្ទទាំងអស់ពេញ memory ហើយទូរស័ព្ទថ្មីនោះអត់ឃើញចេញមកសោះគិតមិនឯងបងប្អូនខ្ញុំដល់ពេលចឹងអីគិតមិនអើបងប្អូននៅកន្លែងបងប្អូនភ្លៀងអត់នេះភ្លៀងខ្លាំងហ្នឹងឃើញហ៎ភ្លៀងខ្លាំងណាស់ Hello ខ្លាំងចាអូភ្លៀងខ្លាំងអឺនៅណាវិញបងនៅណាវិញបងអូននៅណាវិញអឺនេះអូខេអីខ្លាំងខ្ញុំនៅនេះភ្លៀងហ្នឹងបងអូនអើយតែបងអូននៅនឹងភ្លៀងអត់នៅបាក់ខែងអូអញ្ចឹងមានន័យថានៅបាក់ខែងក៏ភ្លៀងនេះក៏ភ្លៀងនិយាយទៅភ្លៀងច្រើនកន្លែងណាស់អញ្ចឹងហឺចារណាញ៉ាំបាយនៅញ៉ាំហើយដល់ចិត្តភ្លៀងខ្លាំងណាស់ចាយអើយស្ដាប់ចាយនិយាយមិនលឺទេអូខ្ញុំនេះភ្លៀងតែបងអូនខ្ញុំនៅនេះគ្នាតាតែមិនថតរត់បាក់ធើមចុះអឺនៅផ្សារដើមកោក៏ភ្លៀងដែរចាអូនចាំនេះថាភ្លៀងអឺសរសៃភ្លៀងទូទាំងប្រទេសហ្នឹងទៅខាងបងអូនក៏ភ្លៀងខ្លាំងដែរចាអូខាងកំពង់ឆ្នាំងក៏ភ្លៀងដែរអញ្ចឹងមានន័យថាអឺភ្លៀងថ្ងៃនេះភ្លៀងស្មាននេះភ្លៀងទូទាំងប្រទេសហើយមិនស្រួលเลี้ยงตูเตียงประเทศใช่เลี้ยงตูเตียงประเทศต้อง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 บองโอนเนี่ยได้กวาดช่างบ้านจ้าเพียงโดยคณีชมเนยทนอลตัวตึงเพลิงจิลิกบวนวาวแม่นินทาแม่นแม่นินทาประกาศจิเพียงตูเตียงประเทศให้ที่ผู้ไอ้เกดได้ซาบองโอนยังเนี่ยเนยกระปงช่างก็เพียงเนยเหม็นโดยจิអឺខ្ញុំដល់កាស
្ដាប់ទើបលឺអូខ្ញុំដល់កាំងស្ដាប់ទើបលឺអូយអរគុណច្រើនដល់ចិត្តអរគុណច្រើនការស្រឡាញ់ជំរាបសួរចាយខ្ញុំអត់ភ្លៀងទេចាយអូនៅខាងកំពង់សោមអត់ភ្លៀងទេណោះចាមនេះភ្លៀងខ្លាំងហើយកំពង់ឆ្នាំងក៏ភ្លៀងហើយមិញហ្នឹងថាខាងយើងនៅជួយច្បារហ្នឹងក៏ភ្លៀងដែរចានៅកំពតអត់ភ្លៀងទេចាហ្នឹងហើយនៅជិតសមុទ្រអត់ភ្លៀងទេចានៅខេត្តកណ្ដាលអត់ភ្លៀងផងអូចាំនិយាយថាយើងភ្លៀងដៃកន្លែងណោះចាហ្នឹងហើយជីកាត់ហាងចាមិនបានចូលលេងចាចូលលេងផងដល់ចិត្តព្រះវិហារអត់ភ្លៀងទេអូអត់ភ្លៀងច្រើនដែរបងប្អូនណោះចាហ្នឹងហើយតំថត់ម៉ាក់ធើងចប់មិញដែរម៉ាក់ធើងចប់ថត់វគ្គចប់មានវគ្គចប់ហីចង់និយាយថាចេះថត់លេងហ្នឹងបងអូនហ្នឹងហើយចាដាណាអើយជួយឧបត្ថម្ភអាគុយមួយបន្ទាយខ្ញុំអត់មានភ្លើងអត់យល់អូយឆ្ងាយពីមើលឃើញទេចាដាណាថ្ងៃនេះឡាយដល់ម៉ោងប៉ុន្មានគ្នាតម្លាយនោះបងប្អូនឡាយនិយាយទៅយ៉ាងយូរអស់ហើយ1ម៉ោងយ៉ាងយូរអស់ហើយឡាយយ៉ាងយូរអស់ហើយ1ម៉ោងនោះនិយាយមែនអស់ហ្មងបើថាឡាយអស់ហើយ1ម៉ោងអីហ្នឹងឃើញបងស្អាតគ្រប់ពេលវេលាកាន់តែមើលកាន់តែក្មេងរីត្រីសុស្ដីអូនសម្លាញ់ពាក់អាវក្រហមអញ្ចឹងស្អាតអរគុណច្រើនញ៉ាំបាយនៅអូនចាបងខ្ញុំញ៉ាំហើយហីតែប្តីខ្ញុំកំពុងញ៉ាំនៅសៀមរាបនៅសៀមរាបគេមានកម្មវិធីប្រដាល់ធំលេងអត់កើតទេចាយភ្លៀងខ្លាំងពេកអូលេងអត់កើតភ្លៀងខ្លាំងណោះអូចាំនិយាយថាឥឡូវនេះគឺកំពុងភ្លៀងនៅសៀមរាបដែរណោះចាខ្ញុំជាតំណាងចៃចៃប្រេននៅភីគ្រប់មុខនៅប្រទេសបារាំងអូអរគុណច្រើនបងជំពោះបងហេងហេងនៅក្នុងភ្លៀងទេអូនេះបងមើលខាងក្រៅកញ្ចក់ហ្នឹងបងដឹងថាភ្លៀងមិនភ្លៀងហើយបងភ្លៀងខ្លាំងមែនតើណាបងប្តីញ៉ាំបាយនេះប្តីនឹងជិះស្លក់ហើយអូហងទៅអីអូនបងកំពុងជប់ live ដែរណាប្តីញ៉ាំបាយនោះប្តីឡើងសិនជាបងប្អូនណែផ្លៃទាំងអស់អាវផនប្តីខោផនប្តីបងប្អូននេះចប់មកស្អាតបងហ៎ស្អាតយ៉ាអាវផនប្តីខោផនប្តីខោផ្លៃញ៉ាទៅស្អាតហ៎ស្អាតអត់ទៅទៅខោខោផ្លៃអត់ទៅខោវិញគេមិនអីចង់មានអ្នកឧបត្ថម្ភពេកដូចលុយ
ជាប់មកជួយគេជាប់មែនអត់ជាប់បងឃើញរៀងអូនស្អាតណាស់បងនិយាយទៅអត់អួតទេបងចាំនិយាយថាវិញប្តីមកមុខពេជ្រខ្ញុំសារខ្ញុំពេកយើងឡាយពេកចង់យើងឡាយចង់ឲ្យ fan មើលពេលប្តីអត់នៅគឺយើងឲ្យ fan មើលបានតែពេលចិត្តប្តីយើងពាក់ហិមចិត្តចិត្តចឹងណាបងអូនណាពេលស្រីស្រីយើងនៅពេលដែលរៀងយើងស្អាតបងប្អូនអត់គ្នាអូយៀបថាកាច់កាច់តង់សាហាវកាច់ស្ទីលសាហាវហា idol ភ្នាក់ភ្លេចខ្ញុំនៅ idol ភ្លេចខ្ញុំនៅអត់ដែរភ្លេចទេបងប្អូនអត់ដែរភ្លេចទេនិយាយរួមទៅខ្ញុំអត់ដែរភ្លេចអ្នកណាទេចង់និយាយថាលូត្រាំណាតកែភ្លេចខ្ញុំពាក់ខោអាវប្តីសំណាអូនអើយបងឯងដែលសារចៃដំទេអត់មានយកអីមកនេះខ្ញុំយកតែឈុតកកក្អមមកដូចជាពាក់ឈុតកកក្អមឯងដូចជាពាក់ឈុតកកក្អមឯងស្លៀកពាក់អញ្ចឹងទៅស្ទៀវចៃអូមែនតើបងនេះឈុតអាវក៏អាវប្តីខោក៏ខោប្តីដោសនៅតែប្រឹងដោសក្រាលាប់កាប់ងាភពផលក៏ហងអូនដោសញាប់ទូនទូនគេយ៉ាចាបានប្រាឈុតកូនភ្លោះឲ្យនៅចាបានប្រាឈុតកូនភ្លោះឲ្យនៅកាន់តែខ្មែរអូបងអានេះមុខខ្ញុំស៊ីនហ្មងបងប្អូនណាចានេះមុខខ្ញុំស៊ីនហ្មងមុខខ្ញុំស៊ីនហ្មងបងប្អូនអ្នកគ្នាអូនខ្ញុំនិយាយបានណាអូនមានតែអីអូស្រីអូមានមានស្អាតណាស់មុខចែកាន់តែក្មេងគួរឲ្យស្រឡាញ់អរគុណច្រើនអត់ចិត្តតាំងកាប់ទៅខ្ញុំអត់មាន make up អីទាំងអស់បងប្អូនសូម្បីតែ BB cream ខ្ញុំអត់លាបដែរមុខខ្ញុំគឺស៊ីនហ្មងបងប្អូនណាចាមុខខ្ញុំគឺស៊ីនចេញមកស៊ីនហ្មងនិយាយមែនណានឹងហើយនិយាយមែនហា5គ្រាប់ប្តី5គ្រាប់តាឲ្យស្លោនោះដាក់5គ្រាប់ដែរណាស្លោក៏5គ្រាប់ Yes good very good ចាដល់ណាប្រើលេអស់អស់ប្រហែលកំប៉ុងសមកលេះបើនិយាយពីកំប៉ុងអូនអត់មានទេរឿងសាច់បងនេះណាគឺរាប់តោនឡើងអូនអើយអត់មានរាប់កំប៉ុងឈ្នះទេលេងរាប់កំប៉ុងកើតហើយលេសាច់សាច់បងនេះគឺរាប់កំប៉ុងលេងកើតហ្មងដូចថាគឺរាប់គីឡូតោនវិញទៅព្រោះចេះគេហៅកំប៉ុងដឹកហ្នឹងហើយប្រអប់ទៅកំប៉ុងលេហើយហ្នឹងហើយមិនដឹងថានៅក្រៅ idol ស្អាតប៉ុណ្ណាទេអត់ស្អាតទេណាដូចគេដូចឯងដែរហ្នឹងស្អាតកំប៉ុងបងមិនចង់ជឿស្អាតតែស្អាតទៀតមានអ្នកតថ្លៃទៀតខ្ញុំឃើញតហើយខ្ញុំ fan ក៏តាំងពីតជាតាំងពីមិនតប្តីហ៎ដល់ពេលឃើញក្រៅសុំរៀបការហ្មងណាឃើញក្រៅលងស្នេហ៍សុំរៀបការថាកុំឲ្យជួបនៅក្រៅជួបនៅក្រៅលងស្នេហ៍ហើយ fan កដាលយូរណាគុំយូរណាគុំរយៈពេលប្រហែលឆ្នាំចុះតាំងនៅសង្គ្រាមហ្មងគុំតាំងពីនៅសង្គ្រាមលួចបងប្អូនប្តីខ្ញុំទៅលួចមើលខ្ញុំដល់សង្គ្រាមណាពេលហ្នឹងគេកំភ្លើងបានទឹកទៅបាញ់តែគេបាត់អស់ហើយបងបាញ់ទឹកអើយកំភ្លើងគេបាញ់ទឹកពេលថ្ងៃពីម៉ោង3ហ៎អឺគេ
ើងចេញទៅម៉ោងនេះហ្នឹងហើយទៅពេលប្តីខ្ញុំចេញទៅក្រួយទៅពេលឲ្យចាំទៅបាញ់ទឹកជាមួយទ្រីដណ្ណាអត់មានឃើញទេក៏បីទៅបលទៅមុខហ្នឹងកាន់ទឹកលឿងកាន់ទឹកលឿងជាប់ដើរតាមផ្លូវអត់ជឿគេណាអត់សុបាញ់មកខ្ញុំចិត្តថាដើរទៅដល់កន្លែងទីលានគេបាត់អស់លីឡើយមកកំប៉ុង19បងប្អូនណាគ្នាអ្នកដែលគាត់មានសង្វាមានស្នាមបងប្អូនណាចាតនីតែម្ដងបងប្អូនណាយចានេះបងប្អូនណាចាអ្នកដែលគាត់ចង់បាត់បាត់ស្នាមសង្វាបាត់ស្នាមមុនខ្នងមុនខ្លួនបងប្អូនណាចាគឺប្រកែខ្លាំងមែនតើលេយើងចាធានាតែម្ដងចាហើយខ្ញុំតនីសណាបងប្អូនអត់សសងលុយវិញតែម្ដងចាអ្នកណាឃ្លៀបអត់ផ្លៃអត់សរយៈពេល2ថ្ងៃចាតណាសងលុយវិញតែម្ដងចាឃ្លៀបអត់ផ្លៃអត់សរចាសងលុយវិញបងប្អូនណាចាអ្នកដែលគាត់ចង់បានបងប្អូនចាឆាតចូលភេទឬមកតេតងទិញពីតំណែងចាយចាយលេងបាត់សង្វាបាត់ស្នាមបងប្អូនណាចាមកកង19ឈុតកូនភ្លោះបាត់មុនបាត់ចូលបាត់ស្នាមបងអើយប្រកែណាស់ប្រកែណាស់ចង់ឃើញអូននៅខាងក្រៅមិនដឹងស្អាតប៉ុណ្ណាទេតែបងនៅខេតអខ្ញុំមានលុយតែ50,000រៀលចង់បានផលិតផលចាយត្រីដណាឲ្យប្រពន្ធប្រើតែតែទឹកលេងមិនតែទឹកលុយមិនទាន់គ្រប់អ50,000គ្រប់បងខ្ញុំមានផលិតផលជូនបងឲ្យប្រពន្ធបងប្រើណាអឺនិយាយទៅបងថាអានេះគឺ30ដុល្លារវា120,000ចុះបងមាន50,000បងប្រើឈុតឈុតនេះវិញលេមង្គលចាំបងណាចាដោយសារមិញខ្ញុំយកទៅយកផលិតផលទៅដាក់ថតបងខ្ញុំយកផលិតផលទៅដាក់ថតដល់ពេលចឹងទៅដល់ពេលខ្ញុំតតន់ចូលមកវិញអញ្ចឹងណាបងចាខ្ញុំនៅថតទៅហើយមកទៀតព្រោះខ្ញុំស្មានតែចប់ហើយស្មានតែចប់តាមក៏ប៉ុតអាបត់នឹងនៅបត់ស្រីទៅនៅបត់ប្រុសថែមតិចទៀតចុងកតុយបងប្អូនលេនេះហ่าលៀបបានតែប្រុសលៀបបានតែស្រីណាឲ្យតែអ្នកណាគេគាត់ចង់សគឺលៀបបានតែម្ដងចាហើយបាត់ស្នាមអាចរុយស្នាមអាចខ្មៅបកាយណាបងអើយចាបកាយតែម្ដងលេនេះចាមកកំប៉ុង30នៅសល់19បងណាចាឥឡូវលេចូលចូលបានយើងមកកំប៉ុង30នៅសល់19បងលៀបសណាស់បងសម្លាញ់អូនសម្លាញ់តនីតគុណភាពតែម្ដងណាលៀបអត់សល់ផ្លៃរយៈពេល2ថ្ងៃសងលុយវិញណាបងបងអូនចារយៈពេល2ថ្ងៃសងលុយវិញតែម្ដងចាធានាសងលុយវិញបើមិនបងប្អូនលៀបអត់សល់ផ្លៃអត់ផ្លាចាអ្នកដែលគាត់ចង់បានបងចាឆាតចូលពេកចាតាក់តងទិញពីតំណាងចែកចាយណាបងសម្លាញ់អូនសម្លាញ់ចាតាឥឡូវនេះអឺហើយប្រឡាក់នេះអត់ឃើញណាឃើញតែធំនេះអត់ឃើញទេឃើញទេញោមធនីហ្មងណាតែគាត់មានសង្វាបងប្អូនអរគ្នាសង្វាគឺថាលៀបលែងនេះគឺថា 100% 100,000 ហ្មងចាសង្វាលៀបលែងនេះ 100% 100,000 ហ្មងលឺគេថាអូនទាំងពីរស្អាតខ្លាំងនៅក្រៅហ្វេនហ្វេនចង់ជួបណាស់អឺបើខ្ញុំវិញខ្ញុំមិនដឹងមិនដែរបងប៉ុន្តែគាត់ថាបើប្តីខ្ញុំក៏ប្តីខ្ញុំនឹងក្រៅស្អាតជាងនៅក្នុងចានឹងក្រៅស្អាតជាងនៅក្នុងបើប្តីខ្ញុំមើលនៅក្នុងឃើញរបៀបដូចវាធម្មតាដល់ពេលគាត់នឹងក្រៅគាត់ដូចជំនឿគេហ្មងប្តីខ្ញុំនឹងក្រៅដូចជំនឿគេហ្មងហើយបើខ្ញុំវិញនឹងក្រៅអរភិកច្រើនគេគ្រាន់តែថាខ្ញុំធម្មតាខ្ញុំមិនបាក់និយាយកុំឲ្យថាខ្ញុំនឹងអួតកុំឲ្យថាខ្ញុំនឹងអីអញ្ចឹងចាំមានពេលខ្ញុំជម្រាបបងប្អូនប្រពន្ធស្អាតមែនបើស្អាតក៏រីសាអត់ចាប់រំដែរត្រូវហ៎ស្អាតអត់យ៉ានេះគឺការចង់ទុកដាក់ស្អាតអត់សម្បើចិត្តគំនិតយ៉ា
ញាក់សាច់តែម្ដងអត់ទេចាំនិយាយចិត្តគំនិតទេចិត្តគំនិតហ្នឹងមានគេហៅថាមានគំនិតបើយើងមានបានត្រូវទេប៉ុន្តែរឿងស្អាតស្អាតជាពីខាងក្នុងអត់ណូអត់និយាយចឹងទេអត់យល់ថាស្អាតខាងក្នុងទេគេនិយាយស្អាតខាងក្រៅពីរខាងក្នុងពីរអឺបានថតអត់ចាយបើភ្លៀងយ៉ាងហ្នឹងអត់បាត់ហ្នឹងគេថតនៅក្នុងផ្ទះហីអូនប្រុសស្អាតប៉ះស្រីស្អាតអញ្ចឹងហើយចាបងនិយាយទៅប្តីខ្ញុំគាត់នឹងក្រៅស្អាតបងសង្ហានិយាយទៅពាក្យថាសង្ហាគឺទៅលើរូបរាងពណ៌សម្បុរអីចឹងទៅប៉ុន្តែបើនិយាយពីទម្រង់មុខគាត់វិញគឺនៅក្រៅគឺខុសផ្លៃពីនៅខាងក្នុងបើនិយាយពីរូបថតគាត់ពីនៅខាងក្រៅគឺខាងក្រៅគាត់ស្អាតជាងនិយាយចំហ្មងចានៅខាងក្នុងរូបថតដូចជាមើលទៅដូចរាងចណាស់ហើយនឹងមើលទៅអត់សូវ smooth តែបើគាត់នៅក្រៅវិញមុខគាត់ដូចលក្ខណៈថាចេញមកដូចជនជាតិគេអញ្ចឹងមុខថ្មោងអញ្ចឹងមុខគាត់ថ្មោងហើយទូចស្រួយឥឡូវចែធ្វើខ្លួនអូយអានអត់ប៉ាត់ចឹង XS ស្រកក្បាលពោះធំប៉ុណ្ណាបានសម្រេច XS ក្បាលពោះធំប៉ុណ្ណាកំប៉ុងអ XS ក្បាលពោះធំប្រាប្រមាណកំប៉ុងស្រក XS ក្បាលពោះធំប្រើ4ថ្ងៃខ្ញុំក្រងទីឲ្យស្រក់ដឹងហ្មងបងអីគេនោះអញភ្លើងលួនពេកឥឡូវទី4ចប់ហ្មងបងអញភ្លើងខ្លួនពេកឥឡូវអនអានច្បាស់លើគេនិយាយថាបងទាំងពីរនៅក្រៅស្អាតនឹងសង្ហាមែនហ្វេនចង់ជួបឥឡូវខ្ញុំរៀបចំកម្មវិធីជួប Top Fan ឥឡូវជួបអត់ឥឡូវអ្នកដែលមើលប្រមាណអ្នកឥឡូវជួបចង់ជួបពួកខ្ញុំអត់តែខ្ញុំសូមបញ្ជាក់ថាខ្ញុំរៀងឡើងគីឡូជាងមុនដោយសារខ្ញុំត្រៀមយក Baby តែខ្ញុំឥឡូវចង់ជួបអត់ចង់មកបងអែបបងអ